បាទសួស្តីបងប្អូនបាទថ្ងៃនេះយើងមកថែមកមើលថែទាំរហាត់ទឹកបងបាទទាំងថែទាំបងប្អូនបាទថ្ងៃអាទិត្យរហាត់ទឹកពិសេសបងប្អូនបាទមួយពិសេសមួយពិសេសបងប្អូនបាទនោះសូឡាបងប្អូនបាទនេះយើងមកខាងដាក់មកខាងនេះវាយឲ្យវិលទឹកជុំវិញបងប្អូនបាទវាយទៀតខាងនេះបាទទៅខាងនោះឲ្យមើលទៀតទៀតខាងនោះបងប្អូនបាទនេះរូបភាពយើងទៅឡើងទៅព្រោះរហាត់ទឹកនេះបាទមកមើលថែទាំរហាត់ទឹកបងប្អូនបាទតិជនគាត់ដោះខ្សែដល់យើងទៅច្រឡំទឹកជន់ទឹកលិចរៀបអាងហើយឥឡូវគាត់មកមើលមកឲ្យមកមើលឲ្យម្ដងទៀតតើរហាត់វាមិនអត់ចឹងបងប្អូនបាទណានៅដើរធម្មតាបងប្អូនបាទឡើងយូរបងប្អូនបាទចូលចិត្តមួយឆ្នាំបងប្អូនណាវាយទឹកខ្ជុលមកខ្លាំងបងប្អូនបាទនេះបាទឥឡូវគាត់ចំត្រីរូបទឹកគាត់ខ្លាទឹកគាត់ពីមុនមិនអញ្ចឹងបងប្អូនពពុះពពុះស្អុយឥឡូវទឹកទាំងថ្លាវើងបងប្អូនបាទទឹកថ្លាវើងមានអុកស៊ីហ្សែនគ្រប់គ្រាន់បងប្អូនបាទទឹកអត់មានជាស្លាយមានអីជាបកដល់នេះត្រីបងប្អូនបាទនេះសកម្មភាពយើងតេស្តមើលរហាត់ទឹកឲ្យបងប្អូនបាទនេះនៅរេខ្សាត់បងប្អូនបាទរេខ្សាត់យើងចិត្តពេញយើងនេះបាទក្នុងភ្នំពេញយើងនេះបាទនេះមួយទៀតបងប្អូនបាទនេះបាទនេះខាងនៅខាងនេះវិញបាទនៅក្នុងនោះផ្ទះមួយទៀតក្នុងនោះបាទនេះផ្ទាំងសូឡាយើងពិសេសបងប្អូនបាទបូមរហាត់ពីពិសេសបូមទៅពេលវាយរហាត់ទឹកតែពេលថ្ងៃនេះខ្សែទៅបងប្អូនបាទក្នុងស្ដាស់ទឹកបាទវាយប្រល់ខ្លាំងណាស់ណាបងប្អូនបាទនេះមិនងាយខូចទេបងប្អូនបាទបងប្អូនចង់បានឲ្យតាក់ទងមកយើងបានបងប្អូនបាទ07535838រហាត់ទឹកជាការចាំត្រីចការតែអត់មានរហាត់ទឹកទេគឺអត់កើតបងប្អូនបាទងាប់អស់ហើយអញ្ចឹងតើមានរហាត់ទឹកបានវាជួយបង្កើតអុកស៊ីហ្សែនសម្រាប់ត្រីបងប្អូនបាទអត់តែអុកស៊ីហ្សែនក្នុងត្រីបាត់យើងចាំសាប់ក្នុងទឹកតែពេលខ្លះអត់ឃើញតែពេលងាប់បាត់ហ្នឹងបងប្អូនបាទអញ្ចឹងយើងត្រូវតែមានការតម្លើងវាដើម្បីដំណើរការបាទជាងបងប្អូនចង់បានតាក់ទងមកលេខ0755 838បងប្អូនបាទនេះបាទតម្លើងសូឡាមកកន្លែងទៀតបងប្អូនបាទបាទនេះជួយមើលគាត់ថែមទីបាទស្លាប់បំទឹកបាទអរគុណច្រើនសម្រាប់ទស្សនាវីដេអូមួយនេះបងប្អូន។